อาวุธจอดมจอดจយើងនិយាយពីខេត្តបាត់ដំបងអ្វីដែលយើងនឹកឃើញមុនគេគឺវិស័យកសិកម្មជាខេត្តមួយដែលមានផ្ទៃដីធំហើយមានស្រុកដល់ទៅ14ស្រុកនៅសប្តាហ៍នេះកម្មវិធីកីឡាតាមភូមិបានធ្វើដំណើរទៅខេត្តបាត់ដំបងដើម្បីទៅផ្តិតយកទស្សនីយភាពដល់ផ្លែកមួយនោះគឺការប្រកួតពានរង្វាន់បាល់ទាត់នៅក្នុងស្រុកឯកភ្នំមួយរយៈពេលចុងក្រោយនេះយើងសង្កេតឃើញថាអ្នកមានធនធាននៅក្នុងខេត្តមួយនេះកំពុងតែលូកដៃអភិវឌ្ឍលើវិស័យកីឡាយ៉ាងច្រើនផុសផុលដោយមានអ្នកខ្លះបង្កើតក្លឹបបាល់ទាត់ខ្លះបង្កើតសិង្ហវិញប្រដាល់អាងហែលទឹកនិងអ្វីដែលពិសេសនោះគឺកន្លែងវាយកូនគោលតែមួយគត់ហើយស្រស់ស្អាតនៅក្នុងខេត្តនេះរឿងរ៉ាវនៃកម្មវិធីកីឡាតាមភូមិនឹងលើកយកមកបង្ហាញប្រិយមិត្តនោះគឺការប្រកួតពានរង្វាន់លោកអភិបាលស្រុកឯកភ្នំដែលការប្រកួតពានរង្វាន់មួយនេះពិតជាមិនធម្មតានោះទេដោយមានការចូលរួមក្រុមប្រកួតរហូតដល់31ក្រុមដោយប្រើរយៈពេល6សប្តាហ៍ដើម្បីដណ្ដើមពានរង្វាន់មួយនេះហើយអ្វីដែលពិសេសនោះគឺក្រុមនីមួយៗពិតជាមានឈ្មោះប្លែកៗហើយពីរូបពីរោះក្រុមទាំង31ក្រុមដែលបានបែងចែកជាអាយុខុសៗគ្នាដោយក្នុងនោះគឺមានអ៊ុយ12មាន6ក្រុមអ៊ុយ14មាន7ក្រុមអ៊ុយ17មាន14ក្រុមនិងមានក្រុមនារីផងដែរចំពោះទស្សនវិជ្ជានៃការប្រកួតដណ្ដើមពានរង្វាន់លោកអភិបាលស្រុកនេះពិតជាប្លែកភ្នែកមែនទែនដោយល្អមើលខ្លាំងណាស់កីឡាករខ្លះមានទ្រនាប់ជើងនិងកីឡាករខ្លះទៀតមិនមានទ្រនាប់ជើងនោះទេហើយការលេងរបស់ពួកគេគឺប្រកបទៅដោយក្រមសីលធម៌កីឡាលោករដ្ឋីមេតាដែលបានដឹកនាំក្រុមចូលរួមប្រកួតក្នុងការដណ្ដើមពានរង្វាន់មួយនេះបានលើកឡើងថាលោកពិតជាសប្បាយចិត្តហើយចង់ឲ្យក្មេងៗចូលរួមលេងកីឡាដើម្បីកិច្ចឆ្ងាយពីគ្រឿងញៀនខ្ញុំឈ្មោះសុផនដាច់មេសាខ្ញុំដឹកនាំក្រុមពេញរិទ្ធចិត្តតែមួយចំនួន3ក្រុមមានអ៊ុយ16អ៊ុយ14និងអ៊ុយ11គ្រប់ឈុតបាទឥឡូវក្រុមខ្ញុំបានឈ្នះខ្វែងឡើងទៅវេបដាច់ប្រត់ហើយខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តក្នុងការលេងហ្មងព្រោះខ្ញុំឲ្យពួកក្មេងចេះផុតពីគ្រឿងញៀនគ្រឿងអីដើម្បីលេងបាល់ដើម្បីការសុខភាពនិងសុខភាពបងនេះជាលើកទី5ដែរក្នុងការដឹកនាំក្រុមចូលរួមការប្រកួតពានរង្វាន់ក្នុងឆ្នាំនេះជាលើកទី3បងលើកទី3តាំងពីដឹកនាំមកយើងបានឈ្នះពានអ្វីខ្លះដែរឈ្នះពានDC ម្ដងបងលោកគ្រូចូលយ៉ាងណាដែរចំពោះការចូលរួមប្រកួតពានរង្វាន់ដែលរៀបចំនៅក្នុងឆ្នាំយើងតាមពីពេលណាមានអ្វីដែរឬក៏យ៉ាងណាដែរខ្ញុំសម្រាប់ខ្ញុំគឺល្អបងពួកឯងឲ្យក្មេងៗចេះឆ្ងាយពីគ្រឿងញៀនបាទដើម្បីឲ្យចូលរួមវិស័យកីឡានិងអភិវឌ្ឍភូមិស្រុកយើងឲ្យមានប្រជាប្រិយភាពបងជាចុងក្រោយលោកគ្រូមានសំណងពើអ្វីទៅថ្នាក់ដឹកនាំក៏ដូចជាក្នុងស្រុកយើងឲ្យមានអ្វីមានឲ្យរៀបចំការកីឡាអ្វីខ្លះខែញ៉ោទេសម្រាប់ខ្ញុំគឺខ្ញុំត្រួយសផរៀបថាឲ្យរៀបចំកីឡាដូចជាបាល់ទះបាល់អីផ្សេងផ្សេងហ្នឹងបងដើម្បីភូមិស្រុកអភិវឌ្ឍជាងនឹងបងលោកគ្រូមានអ្វីបញ្ញាទៅយុវជននៅក្នុងស្រុកដើម្បីចូលរួមក្នុងការលេងកីឡាអ្វីខ្លះបាទខ្ញុំក៏សូម
មាននេះឲ្យបងប្អូននៅក្នុងភូមិនាំគ្នាជាឆ្ងាយព្រឹងញៀនដើម្បីមកលេងកីឡារបស់គ្នាដើម្បីសុខភាពនិងអនាគតអរគុណតូលីបាក់បីជីវ័នជីវ័នទៅតឯងបាទទុកមួយពីរឲ្យកីឡាករលេខ10បាទនីហុងនីហុងទៅមិនផុតជាមួយនឹងខាងបាទ PSM លាមកជួយយ៉ាងនេះទៅមួយអូសកម្មភាពកីឡាបានងើបឡើងគ្រប់ទិសទីនៃប្រជាជាតិកម្ពុជាបន្ទាប់ពីវិបត្តិ COVID-19 បានធូរស្រាលដោយយើងឃើញថាតាមបណ្ដាខេត្តនីមួយៗបានរៀបចំការប្រកួតប្រភេទកីឡាផ្សេងៗគ្នាមានទាំងកីឡាបាល់ទាត់កីឡាវាយសីវាយបួលគុនល្បុក្កតោសម្រាប់កម្ពុជាក៏ត្រៀមក្នុងការធ្វើជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍ SEA Games នាឆ្នាំ2023ខាងមុខនេះផងដែរក្នុងការចំណាយពេល6សប្តាហ៍ដើម្បីស្វែងរកជើងឯកតាមក្រុមនីមួយៗអ្នកស្ម័គ្រចិត្តមួយរូបដែលចូលរួមរៀបចំកម្មវិធីនេះបានលើកឡើងថាលោកពិតជាសប្បាយចិត្តដោយបានឃើញក្មេងៗយុវជនក្នុងស្រុកភូមិចូលរួមប្រកួតកីឡាយ៉ាងច្រើនចូលរួមដោយស្នាមញញឹមជាមួយនឹងការលេងនៅលើទីលានដោយក្រុមសិលធម៌កីឡាលើសពីនេះទៅទៀតក្រុមកីឡាទាំងអស់ក៏បានចូលរួមសម្អាតបរិស្ថានក្រោយពេលប្រកួតចប់ម្ដងការប្រកួតដណ្ដើមពានរង្វាន់លោកអភិបាលស្រុកឯកភ្នំនេះដែលមាន31ក្រុមចូលរួមក៏ទើបតែបញ្ចប់ការពីសប្ដាហ៍មុននេះផងដែរដែលក្រុមទទួលបានចំណាត់ថ្នាក់លេខ1សម្រាប់អាយុ12ឆ្នាំបានទៅលើក្រុម Friendship ហើយក្រុមដែលលេង Fair Play បានទៅលើក្រុមបាត់ដំបង Worry ចំពោះក្រុមយុវជនអាយុ14ឆ្នាំលេខ1បានទៅលើក្រុមព្រែកនរិនចិត្តតែ1ហើយសម្រាប់ក្រុមលេង Fair Play គឺបានទៅលើក្រុមBlack Dragon សម្រាប់យុវជនអាយុ17ឆ្នាំចំណាត់ថ្នាក់លេខ1គឺបានទៅលើក្រុមសំរោង SC ហើយក្រុមដែលលេង Fair Play គឺបានទៅលើក្រុម Overblocker B ចំពោះក្រុមនារីវិញចំណាត់ថ្នាក់លេខ1បានទៅលើក្រុម Home United ហើយក្រុម Fair Play គឺបានទៅលើក្រុមនារី Black Eyes Unitedកម្មវិធីកីឡាតាមភូមិនឹងនាំយកនូវទស្សនវិជ្ជាកីឡាប្លែកៗនៅជុំវិញប្រជាជាតិកម្ពុជាជូនប្រិមិត្តទស្សនិកជនទស្សនាបន្តទៀតនៅក្នុងសប្តាហ៍ក្រោយៗទៀត